ការសាប់សក់បើបងប្អូនមិនចង់ឲ្យខូចសក់បងប្អូនធ្វើការសាប់តាមខ្ញុំទៅបាទគឺយើងសាប់ម្ដងមួយជួរតាមតំណេញសក់ភ្ញៀវដែលយើងសិតបងប្អូនសាប់ប្រហើបសាប់តែចុងបានហើយបងប្អូនសាប់មកកធាយបានហើយបងប្អូនកុំសាប់តែណាបងប្អូនសាប់ម្ដងមួយជួរមកហើយសាប់ប្រហើបសាប់តែចុងបានហើយហ្នឹងសម្រាប់ភ្ញៀវដែលយើងដែលគាត់ចង់បានសក់រៀងស្ដើងណាបងប្អូនធ្វើការសាប់តាមខ្ញុំមកបាទហើយរបៀបកាត់សក់ពីខាងលើមុននឹងយើងធ្វើការកាត់បងប្អូនធ្វើការបាញ់ទឹកសិនណាបងប្អូនណាបាទបងប្អូនបាញ់ទឹកឲ្យសើមសិនបាទមុននឹងយើងធ្វើការកាត់យើងបាញ់សិតមកតាមតំណេញសក់ដែលភ្ញៀវយើងគាត់ធ្វើការសិតមកបើគាត់សិតបើស្ដាំបងប្អូនបាញ់ទឹកសិតមកស្ដាំឲ្យសើមនៅពេលដែលយើងសិតទៅមើលទៅវាជាប់វាអត់ទៅវិញណាបាទយើងធ្វើការបាញ់ទឹកបែបហ្នឹងមកឲ្យវាសើមជាប់ទៅឲ្យវារួចបាទបន្ទាប់មកបងប្អូនធ្វើការកាត់ពីចំហៀងខាងស្ដាំមុនបាទសក់យើងសិតមកស្ដាំណាបងប្អូនសិតមកបងប្អូនកាត់វាឲ្យស្មើនឹងសក់ដែលយើងធ្វើការឈូសទុកពីខាងក្រោមណាអាហ្នឹងរបៀបលក្ខណៈកាត់ម៉ូតខ្លីណាបាទបងប្អូនធ្វើការពុតវាដេញទៅក្រោយបែបហ្នឹងទៅបាទបងប្អូនកាត់ឲ្យស្មើនឹងសក់ដែលយើងធ្វើការឈូសទុកពីខាងក្រោមបាទម្ដងមួយស្ទាប់ដេញទៅក្រោយទៅពុតទៅក្រោយណារកខ្នាតដែលយើងធ្វើការកាត់មុនដំបូងបាទកាត់ពីក្រោយដេញទៅមុខពុតទៅក្រោយឲ្យវាអស់ឲ្យវាស្មើគ្នាឲ្យស្អាតសិនណាបាទបងប្អូនណាបាទបងប្អូនកាត់រួចបងប្អូនសិតមើលទៅវាស្មើនឹងសក់ដែលយើងធ្វើការឈូសទុកពីខាងក្រោមហើយបាទពីចំហៀងបន្តមកទៀតបងប្អូនកាត់ពីខាងមុខបងប្អូនលើកពីខាងឆ្វេងមុនណាអញ្ចឹងសក់ហ្នឹងភៀវយើងចង់ឲ្យកាត់ចេញប្រវែងណាបងប្អូនកាត់ចេញប្រវែងហ្នឹងទៅអញ្ចឹងសក់នេះយើងកាត់ចេញមួយថ្នាំងដៃបងប្អូនលើកចាប់កាត់មួយថ្នាំងដៃទៅពីមុខពុតទៅក្រោយម្ដងមួយស្ទាប់ឲ្យដល់ក្រោយសិនណាមួយជួរហ្នឹងបងប្អូនចាប់ពុតកាត់វាម្ដងមួយស្ទាប់ពីមុខទៅក្រោយឲ្យដល់ក្រោយសិនឲ្យអស់មួយជួរហ្នឹងសិនណាដើម្បីយើងកាត់យកជាខ្នាតវាមួយបាទបងប្អូនកាត់ពុតពីមុខដេញទៅក្រោយបែបហ្នឹងមួយទៅបាទតាមរបៀបដែលខ្ញុំបង្ហាញទៅហើយការកាត់បងប្អូនចង់កាត់ចោះក៏បានបងប្អូនចង់កាត់ស្មើក៏បានបាទអញ្ចឹងយើងធ្វើការកាត់បែបហ្នឹងពីមុខទៅក្រោយឲ្យវាអស់សិនមកបាទពុកម៉ែបងប្អូនណាបាទយើងកាត់មួយមកបាទវីដេអូនេះខ្ញុំធ្វើដើម្បីចែកលែកណាបងប្អូនណាបាទខុសទោះឲ្យសូមបងប្អូនអធិស្ឋានបាទបន្តមកទៀតបងប្អូនធ្វើការចាប់ស្ទាប់ទី2ពេលដែលបងប្អូនច្បូតទៅវានឹងឃើញស្ទាប់ទី1ខ្នាតដែលយើងធ្វើការកាត់មុនដំបូងអញ្ចឹងបងប្អូនធ្វើការកាត់ឲ្យស្មើនឹងខ្នាតដែលយើងកាត់មុនដំបូងមកបាទម្ដងមួយស្ទាប់បែបហ្នឹងមកបាទងាយទេពុកម៉ែបងប្អូនណាបាទរបៀបកាត់សក់ពីខាងលើឲ្យតែបងប្អូនមើលតាមរបៀបដែលខ្ញុំបង្ហាញបងប្អូននឹងធ្វើការកាត់បានដូចអញ្ចឹងបាទអញ្ចឹងបាទបន្តមកទៀតបងប្អូនធ្វើការសិតមកមុខមួយស្ទាប់ទៀតបងប្អូនលើកកាត់ម្ដងមួយស្ទាប់ទៀតពុតចេញមកខាងស្ដាំមករកទំនេរសក់ពីចំហៀងបងប្អូនចាប់ពុតកាត់បែបហ្នឹងម្ដងមួយស្ទាប់មកឲ្យវាស្មើរួចយើងធ្វើការសិតមើលរួចឃើញវាស្មើហើយបន្តមកទៀតបងប្អូនបើសិនជាគាត់ចង់បានស្ដើងបងប្អូនធ្វើការសាប់ម្ដងមួយជួរមួយស្ទាប់តាមតំណេញសក់មួយជួរមកខាងភ្ញៀវយើងសិតហ្នឹងមកបងប្អូនធ្វើការសាប់ម្ដងមួយជួរបងប្អូនសាប់មួយកន្ត្រៃមកកន្ត្រៃបានហើយបងប្អូនកុំសាប់កន្លែងតែណាកាលណាដែលសាប់តែពេកវាដាច់ខ្លាំងវាអាចនឹងខូចសក់អញ្ចឹងបងប្អូនសាប់ប្រហើបសាប់ចុងមកប្រហើបសាប់តែចុងបានហើយសាប់មកកន្ត្រៃមួយជួរមកគឺសក់ហ្នឹងវាស្ដើងហើយវាអត់ខូចសក់ទៀតណាពុកម៉ែបងប្អូនបាទអញ្ចឹងបងប្អូនធ្វើការសាប់តាមរបៀបដែលខ្ញុំបង្ហាញមកគឺជាការស្រេចតែម្ដងបាទអញ្ចឹងវីដេអូរបស់យើងគឺមានតែប៉ុណ្្នឹងទេសម្រាប់ចែកម្លែកទៅដល់បងប្អូនដែលថ្មីទាំងអស់គ្នាបាទអរគុណច្រើន